អីក្មួយនេះក្មួយអាចស្កេនតាមរយៈ Acelida KQR code នេះដោយប្រើ Acelida Mobile ក៏ដូចជាអេតនីកាដតៃទៀតមិនអស់ថ្លៃសេវានោះទេចាពូនេះពូហួយហួយឡៃអរគុណសម្រាប់ពុកម៉ែបងប្អូនដែលជាម្ចាស់អាជីវកម្មទាំងអស់គួរតែមាន Acelida KQR នេះសម្រាប់អតិថិជនស្កេនបងប្រាក់ពូអាយ៉ា KHQR នេះវាមានភាពងាយស្រួលជាងការដែលយើងទទួលយកសាច់ប្រាក់ហើយសុវត្ថិភាព 100% ទៀតផងហើយអ្វីដែលពិសេសជាងនឹងទៅទៀតណាអ្នកទាំងអស់គ្នាអាចប្រើបានទាំងដែលអ្នកប្រើ Acelida Mobile App ក៏ដូចជា App ធនាគារដទៃទៀតណាអត់អស់លុយទេអូមានរឿងពិសេសមួយទៀតនេះផ្លេចប្រាប់អ្នកទាំងអស់គ្នាបើសិនអ្នកទាំងអស់គ្នាចង់បាន Acelida KHQR នេះយកទៅប្រើយើងអាចស្នើបានតាមរយៈទូរស័ព្ទ LINE របស់អ្នកទាំងអស់គ្នាបានទេនោះហើយគេនឹងរៀបចំចាប់ចែកដឹកជូនទៅដល់ទីតាំងអ្នកទាំងអស់គ្នាអត់អស់ប្រាក់ទេយើងយកនឹងប្រើប្រាស់ App Acelida Mobile ឥឡូវនេះ